กับสกอยเนาะเปล่าเพลิดกระไรชั้นว่าแม่เราอะบ้าจะแก้ไอ้พึ่งมองเนี่ยตาบ้าอะไรจะไม่ก็เชียงบ้านไอ้ตาจ้าบุยปีไปปีมุนบงกบดโอนไตปีชอนสบันรีบงเวงตุงบงเนื้อสโลลังก็กิดดังอ้อยบองตือเกนูมันเจ็งสมองมันเจ็งทั่วมนูตรมตรึก็มันอ้อยบองนึกทั่วมนูสมองได้ใบเกโกนักโอนสมตุงสนุนในเรื่องกรุบยางដែលពីមុនក្អេងក្អាងពេលមានគេហ៊ានឌីលូនស្រែតែដល់ពេលនេះទាំងខ្លួនខំក៏ជាពេលមិនអាចក្បែរចិត្តចង់មកក្រោយដែរតែសែនខ្មាស់អូបាទបាទបាទបើអត់ស្រួលហើយសុំសុំបន្តសុំបន្តបាត់អស់កម្លាំងអីឈនសវណ្ណរាជចាបងពីមុនឈួតបាត់ហើយលោកភៀមសុវត្ថិលោកបាំងឌឺឆៃវរយុទ្ធបាទគុណតារារតនាអូយនិយាយពីមុខដូចបេះបាត់ដូចហ៎ដូចតាសុំជេង1 2 3 4 5ឃើញមុខអូនពេលចេញពីបងនួនឡងអូនព្រឹកឈឺចាបងសោះគេចេញមុខហ្នឹងបេះដូងចង់ប្រាប់ថាគុំទៅធ្វើមិនបានមិនបានទេបើទ្រាំនៅបើសិនគ្មានអូនបងពិតជាសូនរੂមិនបានមកថាចំតែចិត្តមិនឈុំចង់លុំរូបអូនអើយចេញតែផ្ទុយទៅវិញរឹតស្នែនៅក្បែរគ្នាមិនដែលត្រូវគ្នាពេលបែកគ្នាបែកជានឹកគ្នាឬជាកម្មពីយើងទាំងពីរព្រោះតែបងក្រមិនចង់ឲ្យអូនរស់នៅរងទុកឡើយហើយបងគួរទៅហើយបានហើយបានហើយអរគុណអ៊ីវអ៊ីវធ្វើហើយបានតែអាគួយអស់ភ្លើងអឺលោកដឹកខែមចុះខែមលោកណាំមុនរត់លោកខែមស្រីមុនចែមមកយ៉ាងនេះក៏យូនដាស់មកមានក្បែរបាត់អីដែរបងស្រុកខ្មែរចាំអូនស្រុកខ្មែរចាំអូនហ្នឹងចាំទៅស្រុកណាដែរស្ពឺបាយចិត្តនងរបស់គេតាមើលតាត្រៀម1 2 3 4 5យុបយុនសូនស្ងាត់មនុស្សសត្វលងលងងាយបងកេងមិនលងអង្គុយនឹកស្រីក្រំពុនឬខែខែពេញបរមីចាំមើលផ្លូវថ្លៃទាំងអសងខំយូខែយូឆ្នាំអូនទៅស្រុកគេអូនមានដឹងទេថាបងបារយេដឹងពីកូនតូចរហូតកូនធំនៅមិនឃើញមុំវិលតាមសន្យាច្រើនចំពោះការបកស្រាយអរគុណសូមជើញបេក្ខនារីបេក្ខនារីជាបន្តទៀតកញ្ញាសុកពិសីខ្ញុំយកប័ណ្ណចម្រៀងកាពីអតីតកាលកញ្ញារូលីនសូមជើញអូខ្ញុំជើញចេះអឺលោកជ័យរស់ស្រីបាទបាទចាអូមានបងកងត្រូវហើយផែនរនត្រូវហើយបកែណាស់បងលោកជ័យផែនរនបាទតាំងពីត្រូវហត់ត្រៀម1 2 3
ជីរៃមៀងសូមប្លង់ត្រនំប្តីអើយកុំយំស្ដាយអូនធ្វើអ្វីអូនដោត្រង់ចឹងផ្លាស់អត់ត្រង់ថ្មីធ្វើម្ដេចនិស័យជួបគ្នាត្រឹមនឹងបងកងឆើអែមថែមពោពពេញរែកខ្ញុំសុំភ្លេចប្ដីឲ្យកុំខឹងបានដឹកវាសនាចាមកអញ្ចឹងត្រូវទ្រាំត្រូវប្រឹងថែកូនឲ្យផងបាទកូនច្រើនសុំជើញបៃកនារីចង់សុខកញ្ញាចេញពីនឹងទៅញ៉ាំការគេគាត់រៀបចំខ្លួនស្អាតចូលរួមបាទផតស្ពតតោផតស្ពតទីនេះផតស្ពតបាទអរគុណសុំជើញអឺតារាជំនាញដេតកាលបាទខ្ញុំនៅតែយកលោកជ័យរស់សេរីសធារដែលអាជន់ពីខ្ញុំម្នាក់ហ្នឹងអត់ជន់ទេមានឈ្មោះស្រីកញ្ញាអង្គសគុណកញ្ញាទូចស្រីនិចទូចស្រីនិចណែចាប់បានអីដែរបងណែខ្ញុំណែពេញណែពេញណែដតកាយើងចាបាត់លាហើយខ្ញុំពេញសុំជួយបងភ្លេងត្រៀម1 2 3លឺសោសញ្ញានេះវិលីផែលីផែភ្នំពេញเปียงตุกโตมนิงจอจันยีตราខ្ញុំលាកាន់ឡើងធ្លំថ្លែងស្នេហាលាម្ចាស់ចិន្តាសងវាសនាសង្សារមើលទាំងរលកបោបោកនីវីចង់ពីអាឡៃដោយខ្ញុំជាស្រីចាញ់ហើយប្រព្រៀនស្មតស្មៃអូស្នេហ៍ស្នេហ៍ហើយដោះប្រានរកជាមនិញបានស្នេហ៍ប្រែឋានជីវិតឥតន័យបាទអរគុណបាទអរគុណច្រើនសូមជ័យបេក្ខជនសូមជ័យឡើងមកខាងមុខទាំងអស់គ្នាកែមសិនទៅបាទសូមជ័យឡើងមកខាងមុខទាំងអស់គ្នាបាទសូមចូលតាមលេខរៀងដដែលបាទបាទសូមចូលតាមលេខរៀងបាទជាពេញចិត្តលោកបាទលោកផនិតបាទសូមសម្ដែងស្វាគមន៍បាទបាទសូមនៅដដែលសិនបាទពេញចិត្តលោកណែឆៃវិលយុទ្ធលោកឆៃវិលយុទ្ធបាទសូមសម្ដែងស្វាគមន៍មែនទេលោកឆុនសវណ្ណរាជលោកឆុនសវណ្ណរាជបែកជ្រៀងពីបាត់បោកពីមុនឈួតបាត់ហើយសូមសម្ដែងស្វាគមន៍បាទសូមនៅនឹងសិនណែបាទពេញចិត្តលោកឆុនតាណាបាទអូលោកវងតារារតនាសូមសម្ដែងស្វាគមន៍បាទនៅសិនបាទបើពេញចិត្តលោកខាន់ជេមបាត់លុយបាទនៅនឹងសិនអត់អីទេបាទពេញជាពេញចិត្តដល់តារាជំនាញដេតកាសូមសម្ដែងស្វាគមន៍បាទនៅនឹងសិនបាទសិនជាពេញចិត្តដល់អ្នកនាងទូចសនិចសូមសម្ដែងស្វាគមន៍បាទបាទនៅនឹងសិនដូច្នេះបាទអ្នកដែលត្រូវដឹកដៃគ្នាចុះចេញពីកម្មវិធីរបស់យើងគឺមានចំនួន3នាក់បាទមានលោកឆៃវរៈយុទ្ធលោកពងរតនានិងតារាចម្រៀងកាពីអតីតកាលបាទសុំទៅមួយគ្នាតាមជើងទៅយើងធុងសហុយបាទចាសុំជើញបានបានល្មមបាទអរគុណលើសុំជើញបៃកាន់រីមុនគេបាទពីអ្នកនៅខាងក្រោយសិនបាទខ្លីខ្លីបាត់ផ្សេងពីមិញអត់ភ្លេងទេត្រៀម1 2 3ផ្សេងពីមិញបាទ1 2 3វាស្រែប្រែកខ្លងចូលក្រុងទឹកដីឆាតឆាយស្មានបានសបាយរីរីដោយពាក្យគេថាសំបោលុយឡានវាមានមាប្រដុលឡាខ្ញុំនៀកស្រែចំការស្រវារត់ទៀងវេទនីអរគុណសូមជើញបេក្ខជនបាទចាលោកឆောင်းសវណ្ណរាជចឹងណាត់បាទសូមទៅខាងក្រោយបាទ1 2 3អូនស្នេហ៍បងដូចថ្ងៃមុនទេអូយ៉ាប៉ា
ងទៅជួបម្ដងម្ដងអូនធ្វើប្រងើយឬមួយក៏អូនអស់ចិត្តទៅហើយមេតាអូនឆ្លើយប្រាប់បងឲ្យដឹងផងបាទអរគុណអរគុណច្រើនសូមជើញបេក្ខជនចុងក្រោយបាទរៀម1 2 3ជាវាសនានួនជប់បុផាស្រីយេបងអុកទៅហេតៃអូនពេកកនឡងស្នេហ៍ជ្រាបពេញបេះដងចិត្តរៀមគួចពងតែបុផាស្រីបាទអរគុណអរគុណបាទចាំសំជែងមកខាងមុខទាំងអស់គ្នាស្រុកក្រូចឆ្មាស្វាយហាខ្ញុំបានឈានចូលមកបាទឥឡូវនេះគឺជាវគ្គចុងក្រោយហើយសម្រាប់លោកអ្នកដែលទស្សនាផ្ទាល់អាចផ្ដល់នៅសំឡេងអមអសាទរដើម្បីបន្តដំណើររបស់បេក្ខជនឬក៏បេក្ខនារីទៅកាន់វគ្គបន្តទៀតបាទចង់ឲ្យបេក្ខជនទី1បន្តដំណើរទៅមុខសូមសំឡេងស្វាគមន៍បាទសូមឈរទីតាំងដដែលបាទគ្រប់ត្រួតបេក្ខជនទី2បន្តដំណើរទៅមុខសូមសម្លេងស្វាគមន៍បាទសូមឡើងទៅមុខមួយជំហានបាទគ្រប់ត្រួតបេក្ខនារីបន្តដំណើរទៅមុខទៀតសូមសម្លេងស្វាគមន៍បាទសូមឡើងទៅមុខមួយជំហានដូច្នេះជាលទ្ធផលរបស់យើងគឺយើងឃើញបេក្ខជនមួយរូបនិងបេក្ខនារីមួយរូបនឹងត្រូវជួបជាមួយនឹងក្រុមការងាររបស់យើងអរគុណបាទអញ្ជើញទៅជួបជាមួយនឹងក្រុមការងាររបស់យើងបាទអរគុណដែលបានចូលរួមអ្នកខ្លះហារបស់យើងបាទទាំង3រូបបាទក៏ជាទាំង6រូបអរគុណដល់ការតាមដានរបស់លោកអ្នកផងដែរសម្រាប់កម្មវិធីរបស់យើងក៏ឈានដល់ពេលវេលាត្រូវជីវិតលីអរគុណដល់ការតាមដានរបស់លោកអ្នកជូនពរទទួលបានក្តីសុខក្តីចម្រើនក្តីជាការសម្រេចគ្រប់ភារកិច្ចសន្យាថានឹងមើលមកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលនៅពេលនេះយើងខ្ញុំទាំងអស់គ្នារួមទាំងក្រុមការងារនៃ